បាទនេះគូថ្មីបងប្អូនបាទគូថ្មីបាទគាត់ទើបនឹងបង្រៀនព្យួរបាទហើយការថតរបស់ខ្ញុំអត់បានទៅចិត្តទេមើលភ្នែកវាបាទគូកាលណាវាអត់ស្គាល់មនុស្សអញ្ចឹងវារៀងព្រីតព្រើតផ្អើលបាទហើយបើបងប្អូនពេញចិត្តនៅលើ page Facebook របស់ខ្ញុំសូមជួយ share និងចែកម្លែកម្នាក់មួយផងបាទដើម្បីជួយផ្ដល់កម្លាំងចិត្តឲ្យខ្ញុំអ្នកផលិតវីដេអូដើរថតបន្តទៀតបាទបើនៅលើ YouTube សូមបងប្អូនជួយមើលបាទឲ្យចប់ហើយកុំភ្លេចចុចSubscribe បាទដើម្បីទទួលបានវីដេអូថ្មីបន្តទៀតបាទហើយគោរបស់គាត់គោឡើងកបាទអញ្ចឹងគោឡើងកបងប្អូនដឹងហើយបាទគោមិនទាន់គ្រាវបាទហើយគោថ្មីគោឡើងកគោថ្មីហ្នឹងនិយាយរួមបើយើងបង្រៀនវាចេះព្យួរតលតែព្យួររាល់ថ្ងៃបាទវាចេះហើយបើតែយើងព្យួរទៅខានមកព្រឹកខានពីព្រឹកអញ្ចឹងធ្វើឲ្យវាអៅបានន័យថាវាលែងចង់ចេះវិញឲ្យវាខូចបាទហើយមិនថាគោចាស់កមិនថាគោខ្ចីកគោថ្មីគោចាស់ទេសំខាន់បើយើងខានប្រើវាយូរខានព្យួរយូរអញ្ចឹងធ្វើឲ្យវាខូចកញ្ឆេងកញ្ឆោលតែបើខណៈគោថ្មីបើសិនយើងខានវាយូរពេកវានឹងអាចភ្លេចលែងសូវចេះហើយវាធ្វើបាបយើងបាទហើយគាត់អ្នកព្យួរនោះគាត់ក្តៅបាទគាត់អត់ពាក់អាវទេហើយគោឃើញមើលខ្ញុំអ្នកថតរហូតតម្រាំតែបានវាស៊ាំបាទមិនទុះធំនាំតែបានស្គាល់ខ្ញុំអ្នកថតហើយវីដេអូនេះចិត្តនឹងបាត់បង់ 100% បាទតែដោយសារតាមសម័យកាលជឿនលឿនបងប្អូនកសិករយើងគាត់ប្រើត្រាក់ទ័រនិងគោយន្តសម្រាប់ធ្វើកសិកម្មដូចជាការដាំដំណាំបើត្រាក់ទ័រនឹងភ្ជួរដីនឹងវាយសើយបាទបើគោយន្តភ្ជួរស្រែដាំដំណាំទូទៅទាំងអស់បាទប៉ុន្តែមួយយ៉ាងម្នាក់បងប្អូនបាទគោនឹងអង្គលនឹងគោយន្តនិងត្រាក់ទ័រគោយន្តមុតជ្រៅមែនប៉ុន្តែកង់វាកាន់បង្ហាបបាទតែគោបើសិនតែយើងភ្ជួរវាអត់ទៅហាប់ដីទេដោយសារដានវាមកឈុចតែមួយដានទេបាទការភ្ជួរយូរធ្វើឲ្យដីល្អដោយសារទី1ពេលដែលយើងភ្ជួរវាមានវានោមបន្តិចឬមួយវាជុះបាទលាមកវាជុះឬមួយជើងវាហ្នឹងវាជន់ទឹកនោមគោជន់ទឹកនោមឬមួយលាមកហ្នឹងអញ្ចឹងធ្វើឲ្យដីរបស់យើងល្អកាន់តែភ្ជួរកាន់តែល្អបាទហើយនេះការប៉ាន់តាមការវិភាគរបស់ខ្ញុំបាទដែលខ្ញុំធ្វើកន្លងមកបាទប៉ុន្តែបើនិយាយរឿងលឿនមានអីជាងគោយន្តនិងត្រាក់ទ័រទេបាទភ្ជួរលឿនបាទគោភ្ជួរពីព្រឹកហើយគោយន្តតែមកព្រឹកឲ្យហើយឯការអត្ថាធិប្បាយរបស់ខ្ញុំមានចំណុចខ្លះខុសចំណុចខ្លះត្រូវអញ្ចឹងខ្ញុំសូមបងប្អូនអភ័យទោសផងបាទការអត្ថាធិប្បាយរបស់ខ្ញុំហើយការថតរបស់ខ្ញុំមានពេលខ្លះថតបានពេលខ្លះអត់អញ្ចឹងបាទដោយសារគោជួដីแล้วក៏កម្រមានស្វែងរកមិនងាយបានទេតម្រាំតែបានមួយហើយពេលវេលារបស់ខ្ញុំពេលវេលាដ៏មានតម្លៃបាទហើយការដើរថតរបស់ខ្ញុំនេះអត់មានបានលុយឲ្យមករៀលទេបាទចឹងមានពេលខ្លះឆ្លៀតដើរថតដើម្បីបានវីដេអូដើម្បីឲ្យបងប្អូនលោកយាយលោកតាអ៊ំពូមីងបានទស្សនាដើម្បីរំលឹកអនុស្សាវរីយ៍កាលពីនៅប្រើគោនាងកលអញ្ចឹងបាទហើយមេឃថ្ងៃហ្នឹងមេឃរៀងចុះអាប់មេឃងងឹតបាទ
ព្រឹកព្រលឹមចឹងធ្វើឲ្យមើលទៅបែកផ្សែងបងប្អូនមើលទៅឃើញបែកផ្សែងចូលអាប់ហើយចឹងធ្វើឲ្យវីដេអូអត់សូវច្បាស់បានហើយគូនេះគាត់ទើបនឹងយកមកដែរបាទគូធំហើយបាទហើយគាត់ទើបតែបង្រៀបហើយគូបង្រៀបបានគូនៅតូចទេគូចាស់កយកមកបង្រៀបបបាក់បង្រៀបហើយការបង្រៀបនេះបើយើងបង្រៀបវាខូចបង្រៀបវាឲ្យត្រូវបង្រៀបវាខូចដូចថាទម្លាប់របស់យើងបឡើងពេលដែលជួឲ្យបឡើងពេលដែលជួហើយអត់បញ្ឈរវាអាហ្នឹងបង្រៀនដំបូងបង្រៀនដំបូងគឺធ្វើម៉េចពេលដែលយើងឈប់កុំអានចេញពីក្នុងស្រែបញ្ឈរវាមកទូធំសិនបានអាហ្នឹងគោបង្រៀនដំបូងហើយបរទេសគោចាំយើងឡើងជិះរទេសឈប់វាមកផ្លែតសិនដើម្បីកុំឲ្យធ្លាប់តែកាលណាយើងទៅបរទេសគោទៅឲ្យវាទៅហើយយើងមកឡើងជិះក្រោយអញ្ចឹងធ្វើឲ្យគោទម្លាប់អាក្រក់យើងមិនទាន់ឡើងលើរទេសផងគោទៅវឹងជួនកាលរបូតខ្សែទៅបោលក្ដុងអញ្ចឹងធ្វើឲ្យរទេសខ្ទេចខ្ទីអស់អញ្ចឹងគោបើយើងទម្លាប់អាក្រក់តាំងពីចាប់ដើមយើងមករៀនដំបូងគឺខូចហើយបាទហើយគោដោយសារវាទៀតតែសារចរិតវាឆេវឆាវយើងញងញ៉ាំងដាក់វាក៏អត់បានដែរវាអត់ឲ្យយើងប្រើទេវាទម្លាក់នឹមបាត់ឡូវហ្នឹងបាទក្នុងសាច់វីដេអូនេះបើមានកន្លែងណាមើលទៅអត់សមរម្យបាទដោយសារខ្ញុំថតគេអញ្ចឹងខ្ញុំអត់បានប្រាប់គាត់ឲ្យពាក់អាវវាអីទេបាទប៉ុន្តែបុរាណសម័យបុរាណគាត់ភាគច្រើនគាត់សម័យខ្មែរអង្គរបាទអញ្ចឹងគាត់អត់ទៅពាក់អាវបាទតែអាហ្នឹងមិនអីទេបងប្អូនបាទមិនថាអាក្រក់អីទេបាទមនុស្សប្រុសអត់ពាក់អាវបាទវាមើលទៅធម្មតាទេបាទសូម្បីខ្ញុំធ្វើការធ្ងន់កដាលថ្ងៃត្រង់កដាលថ្ងៃបាទខ្ញុំក៏ដោះអាវចោលបាទក្តៅយើងកាប់កោះពេលដោះអាវទៅលហើយបែកញើសលហើយពាក់អាវទៅពេលដែលបែកញើសទៅហប់អញ្ចឹងខ្ញុំក៏ដោះអាវដែរបាទហើយវីដេអូនេះវែងតិចបងប្អូនបាទហើយបើខ្ញុំអត់បញ្ចូលសំឡេងមើលតែរូបភាពអញ្ចឹងធ្វើឲ្យវីដេអូអត់មានសោភ័ណភាពស្រស់ស្អាតអញ្ចឹងបងប្អូនមើលទាំងរូបភាពស្ដាប់ទាំងការអត្ថាធិប្បាយរបស់ខ្ញុំបាទអញ្ចឹងវីដេអូនេះរយៈពេល9នាទី24វិនាទី34វិនាទីបាទអញ្ចឹងមានតែប៉ុណ្្នឹងឯងបងប្អូនបាទអញ្ចឹងសូមបញ្ចប់សូមជម្រាបលាបងប្អូនបាទតែកុំភ្លេចជួយបើ Facebook សូមជួយ share និងចែកម្លែកម្នាក់មួយផងបាទលើ YouTube សូមចុចពាក្យជាវបាទសូមជម្រាបលាបងប្អូនបាទ